នេះបានមួយតែបានមួយហើយតែបាច់ដល់លោកកុំមែនទេមើលហាមហាមដល់អូសាច់សែងចេះតែហ៊ានសាច់សែងជាប់ដែរមើលទៀតអឺចៅហ្នឹងនេះជាប់កជើងទៀតចាប់ដាក់លក់ចាប់ឆៃឆៃ